ទៅទៅទៅទៀតមិនបាត់អាដាងក៏ចោលអូតាសិស្សតែកាកាស្គាល់យូរណាស់មែនអឺស្គាល់អូខេចូលមក profile មកអត់មានរំញ៉ៃណាស់អូនមកអត់ទេមិនញ៉ៃទេឆាតមកស្គាល់ខ្ញុំណាណានិយាយអាជ្រើនេះអ៊ីប្លុកចោលបណ្ដោយអូខេចាញ់មកអីណាស្គាល់ស្គាល់មក184 ដុល្លារ អូ ឈុតមុខមែន ឈុតមុខមែនចា អូនសាចែស្រួល ចា ឈុតមុខមែន ចែគាត់ថាឲ្យខ្ញុំទៅប្រណិតបាច់មុខមកតាមស្រួល តែបើសិនតែថតចឹងគាត់ដឹងដែរ តែបើសិនតែយើងចង់ទៅស្គាល់ក៏បានដែរចឹងណាប្រណិតទៅព្រោះឯកាក៏ប្រណិតឯបងកាយូរហើយហ្នឹងពេលប្រណិតលៀបត្រូវលឿនដៃផ្អែមដិតផលគេថ្លៃថាដៃគេផ្អែមណាញ៉ាទីតាំងឲ្យឯងផ្លូវ271ឯងតាមមកមកទិញគាត់ទាំងគាត់នៅបឹងឯងកងបឹងឯងកងទីតាំងទីឡើងដូចបានបងដូចអាចសាបអូនសេះញ៉ាក់ពេកអាចដែរផឹកវិជាពេកស្បែកស្ងួតហេម៉ងផឹកវិជាមកយកតោទុកចេញផឹកផឹកអាអូនថាជាធានយ៉ាងឃើញរបស់កូកាអូនហូបណាកូនទៅខោប្រយ័ត្នជួយអត់អីយ៉ាបងជួយដែរណាកូនកោបងប្អូនទូនិជនដល់កោបងអង្គលណាដឹងហើយតែចង់ឲ្យកំប៉ងដល់កោវិញណាពូអត់ឃើញពូឃើញមែនទេចាញោមយើងទៀតទុកដៅដែរមកកោសំដៅជាទូបានទេមែនអត់ទៅសិនកាវីដេអូកូនយីមួយឯងមើលយំក្តារយកលៀតចង់លក់អ៊ំបកើតជួនហាមញៀនអវ័យក្មេងវ័យកូននឹង
វាយងខំហងបោកកូនងាប់ឯដឹងឡើង queue ស្វាយលោកឯងកូនខ្មែងបោកតូចទៅមែនអឺទូជាអង្គុលបន្តិចអូឃើញតាបាយតោកលោកព្រះអស់លេងអូយយកឃើញយកមិនដែរជូតយកមកងុយទឹកឲ្យងុយវាស្លាប់ហើយឡើងស្អុយយានឹងគេថា queue ក៏ទៅដល់ងែមវាយណាវាយអ៊ុំមកកើតតែអ៊ុំនឹងជក់ឆ្នាំគ្រឿងញៀនជក់ឆ្នាំឲ្យឲ្យមើលកូនសាហាវណាអើទៅណាហើយទុកអីអ៊ុំឲ្យយាយមើលដឹងស្រួលទៅពេលឲ្យយាយអត់នៅហ្នឹងឃើញយាយយំមើលកូនហត់ដាក់ចង់លក់បងជួយ free style នេះមួយដាក់បានចាចាកុំឲ្យវាទេទេធ្វើតែហ្នឹងគាត់ថាយកដូចគ្នាឬក៏ខុសគ្នាអឺខ្ញុំចង់ធ្វើអីក៏បានហ្នឹងដាក់រូបផ្កាយដាក់រូបបាក់ដូចទៅចឹងពូមែនថតតើទៅខនអត់ទេអត់ទេគាត់ថតហ្នឹងយកមួយសាយថតហើយកុំយូរពេកអ្ហាចាំអត់លើក្រោយថតទៅថតថ្ងៃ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 គឺសាប់គេថតទៅហើយចាំអត់ថតឡូឡូឡូពីនៅក្នុងក្រដាស់ដៃលើលើយាយលើទីមកយាយខ្ញុំដាក់ទីមកស្តាប់អត់លើស្តាប់អត់លើយាយចិត្តសាប់ទីមកអាយបងគូវិឆាតតិចតែអត់លើវិឆាតសបូកតំមកចាយមកឈើម៉ែនអត់ទេអត់ទេឡាក់បងផាន់មកឈុត5ដល់វាសេវាផ្សេងឈុត6ដល់បងកូលមែនសាក់មុនអត់នឹងក្រោយអត់តែមកូលមែនលើនឹងក្រោយខ្នងខ្ញុំនឹងអឺដោយអាស្វើស្លោ
ឆ្នោតឆ្នោតមែនណាដូចអាឆ្នោតឆ្នោតក៏បានតែគូម៉ូតខុសគ្នាចាកលបងអង្គុយលក់ទឹកហើយបាទទឹកនឹងប៉ុណ្ណឹងឲ្យខ្ញុំវិញម្ដងទៀតខាងលៀនដៃគាត់ទៀតទៀតI'm
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.